នេះជំហរទៅប៉ះភ្នែកចេះវល់បាត់ហើយជឿនជឿនទៅវិញលឿនហ្នឹងឯងណាតែគូជឿនតាចាំមានសកម្មភាពគាត់នេះនៅគាត់សំបានមានសកម្មភាពទេបាទប្រហែលតែមានទៅបាយ៉ាងសុខដែរនៅក្នុងបាត់ដែរ